បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមតាមដានទស្សនារាល់ការផ្សាយរបស់ខាមខាម168បាទអរគុណបងប្អូនដែលបានចំណាយពេលដ៏មានតម្លៃចូលមកទស្សនានៅវីដេអូមួយនេះរបស់យើងខ្ញុំហើយនៅក្នុងវីដេអូនេះយើងនិយាយគ្នាអំពី Toyota Prius បាទបងប្អូននៅតែភាគច្រើនគឺនៅតែស្រឡាញ់ Prius បងប្អូនណាបើមកដល់ឥឡូវនេះរឹតតែសម្បូរអ្នកជិះទៅទៀត Prius មូលហេតុអីបានគេចូលចិត្ត Prius បងប្អូនមានកត្តាជាច្រើនដែលឡានម៉ាក់ព្រោះហ្នឹងវាបង្កលក្ខណៈងាយស្រួលដល់ប្រជាពលរដ្ឋខ្មែរយើងមិនចាំបាច់និយាយទេថាវាខ្ពស់ឬក៏ទាបព្រោះអីផ្លូវស្រុកខ្មែរឥឡូវក៏វាมันជាកលិកលោអីច្រើនដែរបងប្អូនណាលើកលែងតែផ្លូវនៅតាមស្រុកស្រែចំការអូខេហើយអ្វីដែលសំខាន់ហ្នឹងព្រោះហ្នឹងគឺវាទាន់សម័យទី1ទី2ហើយព្រោះហ្នឹងគឺវាស៊ីសាំងតិចមែនទែនសន្សំចាយបងប្អូន100គីឡូស៊ីត្រេ5លីត្រគឺថាសន្សំសំចៃមែនទេណាចឹងថាភ្នំពេញស៊ីមរៀបអីយើងចាក់សាំងអស់តែជាង10ដុល្លារបើប្រៀបធៀបជាមួយឡានផ្សេងសុទ្ធតែជាង50ដុល្លារអញ្ចឹងវាខុសគ្នាឆ្ងាយបងប្អូនណាចឹងមកគេនិយមចូលចិត្តព្រោះបាទទោះបីតែព្រោះពេលខ្លះវាមានបញ្ហាប៉ុន្តែមិនបញ្ហាតែឡានណាក៏មានបញ្ហាដែរអញ្ចឹងណាអូខេអញ្ចឹង recommend ព្រោះជូនបងប្អូនឡានមួយគ្រឿងនេះគឺ05 full option បងប្អូនណា05 full option ហើយផ្លាកលេខ PAC ទៀតបងប្អូនផ្លាកលេខខ្ពស់មិនល្អហើយឡានដូយ៉ាងអីគឺស្អាតមែនទែនពណ៌ទឹកប្រាក់បងប្អូនណាអូខេអញ្ចឹងឡានលក់នៅខាងភ្នំពេញបងប្អូនចង់បានទំនាក់ទំនងតាមលេខទូរស័ព្ទរបស់ម្ចាស់ឡានផ្ទាល់តម្លៃគេកាត់ក៏ធូរថ្លៃដែរទេត្រឹមតែ9700ដុល្លារបាទ9700ដុល្លារតម្លៃហ្នឹងនៅចរចាគ្នាបានបាទបងប្អូនចង់បានទំនាក់ទំនងផ្ទាល់ណាធានាឯកសារគឺគ្រប់គ្រាន់អត់បាត់អត់ខ្វះទេបាទអញ្ចឹងអរគុណច្រើនជាចុងក្រោយសូមបងប្អូនជួយ like នៅវីដេអូម្នាក់មួយផងហើយសម្រាប់បងប្អូនដែលមិនទាន់បាន subscribe ទេជួយ subscribe នៅ channel ផងដើម្បីទទួលបាននៅវីដេអូថ្មីៗទាក់ទងឡានលក់ប្រចាំថ្ងៃអរគុណច្រើនជម្រាបលាជួបគ្នាក្នុងឱកាសក្រោយបាទ